ប្រហែលមួយខែមុននោះឮសូមបើកទៅឃើញម្នាក់នៅក្មេងនេះក្នុងបណ្ដាញយកពាក្យអនុមោទនាមកបកស្រាយថាប្រសង់និងពុទ្ធបរិស័ទប្រើពាក្យនឹងខុសហើយគេថាអហ្នឹងគឺអបដិសេធហ្នឹងហើយណានេះហើយចង់និយាយថាអ្នកនោះមិនរៀនសូត្រសោះតែមកនិយាយតាមបណ្ដាញសង្គមហើយបើយើងគ្មានប្រសង់ជាអ្នករៀនសូត្រជាអ្នកចេះដឹងទេហើយដល់អ្នករៀនសូត្របល័យចេះដឹងដោយព្រះពុទ្ធវង្សសុខសភាពណោះអីណាព្រះអង្គអ្នករៀនភាសាបាលីអីបើកសាលាអីចឹងស្រួលណាស់ណាហ្នឹងវាមកពីអនុបពបទទៅមិនមកពីអ្នកឯណាណាទី1ព្រះសង្ឃនិងពុទ្ធិកសិក្សាទី2ព្រះសង្ឃនិងសង្គមទី1ព្រះសង្ឃនិងពុទ្ធិកសិក្សាអញ្ចឹងព្រះរាជាណាចក្រកម្ពុជារបស់យើងមានស្ថាប័នកំពូលព្រះមហាក្សត្រព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលក្រសួងមន្ទីរខេត្តក្រុងស្រុកឃុំសង្កាត់ភូមិឃើញទេហ្នឹងហើយណាដល់ព្រះសង្ឃគឺមានគណៈសង្ឃនាយកគណៈសង្ឃនាយកមានអគ្គលេខាធិការដ្ឋានគណៈសង្ឃនាយកមានថេរសភាមានអគ្គលេខាធិការដ្ឋានថេរសភាមានមេគុណសាលាគុណរាជធានីខេត្តណាក្រុងស្រុកនឹងអត់មានឃុំសង្កាត់រហូតដល់ភូមិមានចៅអធិការកុសលស្ដាំឆ្វេងតែម្ដងអញ្ចឹងរចនាសម្ព័ន្ធទាំងអស់នេះហើយជាច្បាប់ជាលិខិតបទដ្ឋានណាចឹងហើយបានជាខ្ញុំគណៈអាត្មាភាពតែងរំលឹកថាព្រះសង្ឃគោរពពីរជាន់ទី1ត្រូវគោរពទៅតាមច្បាប់ប្រទេសទី2គោរពតាមធម៌វិន័យនឹងណាអញ្ចឹងណាដោយឡែកនៅក្នុងវត្តចង្ក្រានតាព្រំស្ទឹងមានជ័យយើងនេះឥឡូវនេះព្រះចៅអធិការគ្រូសូត្រស្ដាំឆ្វេងណាគណៈសង្ឃវត្តក្នុងនោះមានមេកុដគ្រប់កុដមានប្រមាណកុដទាំងអស់380អង្គនោះ82អង្គមានប្រមាណកុដ50កុដអញ្ចឹងណាមេកុដគ្រប់កុដទាំងអស់ណាមិនទាន់និយាយដល់វត្តនៅក្នុងខណ្ឌមានជ័យទេគណៈសង្ឃបច្ចោធិការក្រសួងស្ដាំឆ្វេងរួមជាមួយមេកុដទាំងអស់ត្រូវប្រមូលណាប្រមូលនៅឆន្ទៈនិងស្មារតីព្រះតីយកចិត្តទុកដាក់ផ្ដោតណាអារម្មណ៍ជាមួយនឹងពុទ្ធិកសិក្សាដែលកំពុងតែមានដំណើរការនៅក្នុងវត្តចង្ក្រានតាព្រំស្ទឹងមានជ័យនេះហ្នឹងហើយគណៈព្រោះគ្រប់គ្រងមនុស្សមិនស្រួលទេណាព្រះអង្គណាដែលមានពុទ្ធិកសិក្សានេះខ្ញុំកណាកោតសរសើរហើយវាតម្លៃខ្ពស់បំផុតអញ្ចឹងត្រូវតែយកប្រតិទុកដាក់ណាទាំងការស្នាក់នៅទាំងចង្ហាន់ទាំងសុខភាពទាំងការសិក្សាទាំងការប្រព្រឹត្តរស់នៅក្នុងបច្ចុប្បន្នហ្នឹងអញ្ចឹងព្រះចៅអធិការក្រសួងស្ដាំឆ្វេងមេកុដហ្នឹងគឺត្រូវប្រមូលទាំងធនធានទាំងឆន្ទៈណាពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់គឺផ្ដោតជួយលើពុទ្ធិកសិក្សាដែលកំពុងតែមានដំណើរការនៅក្នុងវត្តចង្ក្រានតាព្រំស្ទឹងមានជ័យយើងនេះហ្នឹងឯងណាអញ្ចឹងកាលណាយើងនិយាយហេតុផលទាំងអស់ហ្នឹងលើកឡើងមកតាក់ទងចំណុច3ដែលសំខាន់ណាចំណុចទី1គណៈគ្រប់គ្រងចំណុចទី2សមណសិស្សរៀនខ្លួនឯងហ្នឹងនិងទី3អាជ្ញាធរដែនដីនិងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានណា ព្រោះយើងមិនអាចកាត់ចោលបានទេខ្ញុំកណាអាត្មាភាពនិយាយគ្រប់ទីកន្លែងទាំងអស់កន្លែងហ្នឹងមួយវាអត់ភ្លេចទេមិនត្រូវភ្លេចទេអ្នកបួសណាហើយខ្ញុំកណាអាត្មាភាពតែងតែលើកពាក្យណាថាសមណៈសក្យបុត្របានន័យថាទាំងសម្ដេចសង្ឃក្តីទាំងមន្ត្រីសង្ឃក្តីប្រសង់ទាំងអស់ដែលអាចញ៉ាំងជីវិតនេះឲ្យប្រព្រឹត្តទៅបានក្នុងការប្រព្រឹត្តនៅសាសនៈព្រហ្មចរិយធម៌ដោយសារបច្ច័យ4របស់ពុទ្ធបរិស័ទឃើញទេហ្នឹងហើយកណាទាំងខ្ញុំកណាផ្ទាល់សម្ដេចសង្ឃប៉ុណ្ណាក៏ដោយគឺរស់អាស្រ័យនឹងបច្ច័យ4របស់ពុទ្ធបរិស័ទឃើញទេកណាអញ្ចឹងណាកាលតាបើយើងរស់ដោយអាស្រ័យនឹងបច្ច័យ4របស់ពុទ្ធបរិស័ទនេះហើយទៅជីវិតនៃពុទ្ធកសិក្សាក្តីទាំងជីវិតសមណៈសក្យបុត្រគ្រប់រូបគ្រប់ព្រះអង្គក្តីអាចប្រព្រឹត្តទៅបានក្នុងការប្រព្រឹត្តនៅសាសនៈព្រហ្មចរិយធម៌នេះខ្ញុំកណាប្រកេនដោយសង្ខេបតកតងនឹងពុទ្ធកសិក្សានិងច្បាប់បទដ្ឋាននានាមុខវិជ្ជាអីមិនពិបាកទេលោកប្រធានមន្ទីរនៅនេះប្រធានពុទ្ធកបឋមព្រះពុទ្ធវង្សនៅនេះណាតំណតំណងសភៅការសិក្សាក្តីហើយត្រួតពិនិត្យមើលការបើកថ្មីនេះអាចចែករំលែកអីគ្រូកិច្ចសន្យាអីមកបានដែរអត់ចេញរួចអត់លោកទេពគង្គាហ្នឹងហើយក៏វាអស់ហើយហ្នឹងហើយអាហ្នឹងយើងត្រូវតែកន្លែងមានការសិក្សាហ្នឹងត្រូវតែយកចិត្តទុកដាក់ទាំងខ្ញុំកណាប៉ុន្តែខ្ញុំកណាប្រគេនសម្ដេចព្រះមង្គលមុនីរង្សីហ៊ូឈីនេះដែរឲ្យទទួលបន្ទុកផ្នែកពុទ្ធិកសិក្សាចឹងខ្វះខាតអីសួរហ្នឹងណាចៅតកាណាព្រះនុគុណណាកុំសួរកណាហ្នឹងហើយណាប្រគេនហ្នឹងហើយចុះអាហ្នឹងតែប្រគេនទៅទទួលខុសត្រូវហ្នឹងដោយសង្ខេបអាហ្នឹង